ឬចាំប្របត់ខ្លាធ្លាប់អង្គុយស្ដាប់រួមគ្នាកាសមួយស្ដាប់ពីរនាក់ញូញឹមគ្រប់វេលាឥឡូវបែរជាលឺហើយហូរទឹកភ្នែកតើអ្នកណាធ្វើឲ្យអូនចាំស្អប់មកបរដំបងសុំចប់អូនប្រកែកវត្តភ្នំចង់ដប់កាត់ក៏ស្រែខ្លាចបែកដូចពាក្យគេនិយាយតគ្នានៅបែបងអូនលែងកង់ក្តៅហើយតើមែនទេទៀតមានមេរោហាន់ដកខ្លួនឲ្យគ្មានពាក្យលីកុំតែបានឃើញតបណែអូននឹងគេបងដាគ្នាជានៅមុខមិនដឹងរហូតនៅក្បែរគេអូនកង់ក្តៅជាងក្បែរបងប្អូនណាគេសាវាឬចេះមើលថែបេះដូងអូនបើគេធ្វើឲ្យអូនយំកុំភ្លេចមានបងស្ម័ងថែស្មូតស្មាក់រងចាំកើវល់ត្រឡប់ប្រុសបោះអូនអាល្លឺម៉ង់